នៅក្នុងឱកាសដ៏វិសេសវិសាលថ្លៃថ្លាបំផុតនៃព្រះពិធីបុណ្យយាងក្រុងព្រះបរមស្រីរាជសម្បត្តិក្រមរូបគប់18ព្រះវស្សារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូង ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងប្រកបដោយសេចក្តីសោមនស្សរីករាយជ័យមង្គលនិងជាប្រវត្តិសាស្ត្ររបស់ប្រជាជាតិកម្ពុជានាឆ្នាំនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គសពរាជហឫទ័យព្រះបរមរាជានុញ្ញាតថ្វាយសម្តេចព្រះអភិសិរីសុគន្ធាមហាសង្ឃរាជាធិបតី កតេឧទ្ទេសបណ្ឌិតបូគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាជាព្រះតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាក្សត្រយាងក្នុងព្រះពិធីចម្រើនព្រះបរិត្តនិងថ្វាយមហាព្រះកុសលក្នុងព្រះរាជពិធីបុណ្យយាងក្រុងព្រះបរមស្រីរាជសម្បត្តិដ៏ដងឧត្តមនេះដែលប្រព្រឹត្តទៅយ៉ាងមហោឡារិកអធិកអធមនៅក្នុងព្រះទីនាំងទេវាវិនិច្ឆ័យព្រះបរមរាជវាំង វេលាព្រឹកថ្ងៃទី23/4ខែតុលាឆ្នាំ2022មុននឹងប្រារព្ធព្រះពិធីបុណ្យដ៏ដងឧត្តមនេះសម្តេចព្រះអភិសិរីសុគន្ធាមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតបូគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាបានយាងថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះបរមរូបនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរថ្វាយទេវតាថែរក្សាព្រះរាជបល្ល័ង្ក ថ្វាយព្រះរតនត្រ័យនិងថ្វាយនៅតាមទីសក្ការៈដទៃទៀតក្នុងព្រះទីនាំងទេវាវិនិច្ឆ័យដើម្បីបួងសួងសូមព្រះតេជៈបារមីដ៏ខ្ពង់ខ្ពស់ត្រជាក់ត្រជុំនៃព្រះអង្គប្រោសប្រយ័ត្នចៃមង្គលកើតមានក្នុងព្រះពិធីបុណ្យនិងសូមជួយអភិបាលក្រុងរក្សាព្រះរាជាណាចក្រកម្ពុជានិងជន់រួមជាតិយើងសូមបានប្រកបតែសេចក្តីសុខសុភមង្គលនៅគ្រប់ទិវារាត្រី អញ្ជើញចូលរួមក្នុងព្រឹត្តិពិធីបុណ្យនៃឱកាសនោះដែរមានសម្តេចចៅហ្វាវាំងកងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងប្រាក់បរមរាជវាំងលោកជំទាវខៃកែមីលីស៊ីសូដាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមកុយសុផល ឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងប្រាក់បរមរាជវាំងឯកឧត្តមឈីហនឯកឧត្តមអនសៀមរដ្ឋមន្ត្រីអមក្រសួងប្រាក់បរមរាជវាំងព្រមទាំងអ្នកមើលសពមុខមន្ត្រីប្រាក់បរមរាជវាំងក្នុងកម្មវិធីនៃព្រះពិធីបុណ្យបានថ្វាយបង្គំតាមចង្វាក់កងចំនួន3ដងជាកិច្ចគោរពចំពោះព្រះតេជះបារមីថែរក្សាទេវតាព្រះរាជបល្ល័ង្ក ក្នុងកម្មវិធីបន្តក្រុមបាគូបុរោហិតព្រះបរមរាជវាំងបានថ្វាយព្រះពរនិងថ្វាយស្លឹកព្រះភ្នៅតាមប្រពៃណីរបស់ព្រហ្មញ្ញសាសនាថ្វាយចំពោះព្រះបញ្ចកកុធិភ័ណ្ឌមានព្រះរាជបល្ល័ង្កព្រះមង្គតរាជព្រះខណ្ឌរាជព្រះវិលវចនីនិងព្រះសុពណ៌បាទដើម្បីព្រះបញ្ចកកុធិភ័ណ្ឌទាំង 5 មានឫទ្ធិបារមីដ៏ខ្ពង់ខ្ពស់ត្រជាក់ត្រជុំ សូមជ័យព្រះពីរដ្ឋរុងរិទ្ធជ័យព្រះវិរុណិតជ័យទាំងពីរសួគ៌ាសូមជ័យអំពីទេវតាជ័យជ័យជ័យស្តាមហារូបភាពរិទ្ធីសូមជ័យនៃព្រះរាត្រីព្រះទេពាប្រកបដោយជ័យរុងរងរបស់ពី
ក្នុងកម្មវិធីជាបន្តបន្ទាប់មកទៀតសម្តេចព្រះអភិសិរិយសកលធាមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាជាព្រះរាជដំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាក្សត្ររួមនឹងហេតុដោយព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងមិនមើលសមមន្ត្រីព្រះបរមរាជវាំងបានប្រោតនឹងបទនមស្ការព្រះរតនត្រ័យសមាទានសិលនិងបានអរតនីនិមន្តសម្តេចព្រះឧត្តមចរិយាបណ្ឌិតឈឹងប៊ុនឈៀអនុប្រធានថេរសភាពុទ្ធស
Sampai jumpa di video selanjutnya.
សូមឧទ្ទិសថ្វាយនៅមហាព្រះកុសលកើតឡើងពីព្រះរាជសទ្ធាដ៏ខ្ពង់ខ្ពស់ជ្រះថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះពិធីបុណ្យនាថ្ងៃដ៏មង្គលនេះថ្វាយចំពោះគុណបុណ្យព្រះរតនត្រ័យគុណបុណ្យព្រះតេជះបារមីដ៏ខ្ពង់ខ្ពស់ស័ក្តិសិទ្ធិនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គតាំងពីបឋមវង្សរៀងមកនិងទេវតាគ្រប់ព្រះអង្គក្នុងលោកពិសេសព្រះតេជះបារមីដ៏មានឫទ្ធានុភាពស័ក្តិសិទ្ធិនៃទេវតាថារាសាព្រះរាជបល្ល័ង្កជាប្រធានសូមជួយអភិបាលក្រុងរាសានិងប្រោះព្រំនៅទឹកអមរិតប្រសិទ្ធពរជ័យបវរសុស្ដីមហាប្រសើរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះចៅក្រុងកម្ពុជាធិបតីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងសូមព្រះអង្គបានចាក់ផុតពីព្រះរោគាជាធិទាំងឡាយព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពដ៏ល្អបរិបូរព្រះកាយពលមមួននិងមានព្រះជន្មយឺនយូរជាង100ប្រវស្សាដើម្បីគង់ប្រថាប់សោយសុខក្នុងព្រះបរមសិរីរាជសម្បត្តិ
ដែលជាមហាមលុបដ៏ត្រជាក់សុខសានសម្រាប់សន្តិភាពការឯកភាពជាតិវឌ្ឍនភាពលើគ្រប់ផ្នែកគ្រប់វិស័យក្នុងសង្គមព្រមទាំងប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គមានសេចក្តីសុខចម្រុងចម្រើនក្នុងជីវភាពជាដរាបតរៀងទៅ លោកស្រីប្រិមមតទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកស្រីបានតាមដានទស្សនាបាញ់មីនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនិកជនទស្សនាព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពជម្រាបលា